ទេបាទបានធ្វើកិច្ចបាទសពសំទុំដល់គុណប្រគុណត្រីនោះហើយអញ្ចឹងទេជាកិច្ចបន្តទៀតសូមព្រះមេដាបេដាលោកបើកអតិពិលាជ័យដល់គុណប្រគុណត្រីតែម្ដងទៀតណាបាទ Hello, OK រៀបចំ បាទហើយសូមបាទខ្ញុំមេដាបេដា បញ្ញាអរមកឡើងត្រង់បំបញ្ញាអសេរីអរមកឡើងត្រង់បើឲ្យខ្វល់វិញ ដល់កម្មវិធីបើទីពិធីជ័យប្រចាំឪពុកម្ដាយសូមសិទ្ធិពលជ័យស្រីសុខុមរុសុខារហសាអូ7ហើយបាទទី5បានគ្រាអស់មួយជីវិតបុត្រឆ្នាំប្រចាំជីវិតតរៀងទៅណាកូនពីតិចជុំជំរុំចម្រើនណាកូនណានឹងឲ្យសុខចម្រើនគ្នានិងអស់មួយកូនពីហើយអូឯងជួយតើកូនមកពីតាមគឺចាក់បែកឯងគ្រប់តែចម្រើនតែពីតហើយទៅទៅ បាទចាំតែណាក៏ព្រះមេដាបេដាលោកឲ្យនេះបាទគឺចេញពីព្រះអង្គបង្គំចំពោះព្រះមេដាបេដាទាំង4ហើយទៅណាព្រោះព្រះមេដាបេដាទាំង4បាទទោះបីគាត់ពេលវេលានេះគាត់ឲ្យផលឲ្យកូនខ្លីប៉ុន្តែចិត្តរបស់គាត់ដែលស្រឡាញ់គឺវែងឆ្ងាយណាស់កូនណាបាទគឺព្រះមេដាបេដាទាំង4បាទគឺលោកស្រឡាញ់តាំងពីព្រះមេដាបេដាកូនទាំងពីរមកចាប់បដិសន្ធិនៅក្នុងផ្ទៃព្រះមេដា កាលណានោះគឺគាត់បានត្រេកអរនឹកឃើញថាគាត់មានបាត់ប៉ុន្តែកូននោះមិនដឹងជាស្រីឬប្រុសទេទេណាបើបានស្រីក៏អរដែរបាទបើបានប្រុសក៏គាត់ត្រេកអរដែរទេណាបាទគឺមេត្តាបិតាយើងតែងរក្សានៅគេហៅថាខ្នងអបកាយខ្នងខ្លួនដើម្បីទុកដើម្បីឲ្យកូនមានកំណើតរហូតមកដល់សប្តាហ៍ថ្ងៃនេះបាទគាត់មានគុណធំធេងណាស់ទេណាបាទនិយាយកាត់ទៅថាមេត្តាបិតាមានគុណធំលើសមហាសមុទ្រទេណាបាទគឺបាទហើយមានគុណខ្ពស់លើសភ្នំព្រះសម័យតទៅទៀតលោកផែនដីយកមកធ្វើជាប្រដាស់យកភ្នំព្រះសម័យយកមកធ្វើជាស្លាបកាបិតានោះបាទគឺសរសេរមិនអស់ទេកូនណាបាទគឺមានគុណច្រើនអឡែកអនន្តគុណណាគឺគុណរាប់មិនអស់បកលសិទ្ធិសេរីភាពឲ្យកូនហើយបាទសិទ្ធិដែលគាត់បកលឲ្យនោះគឺសិទ្ធិបាទរស់រានមានជីវិតបាទសិទ្ធិរកស៊ីបាទសិទ្ធិចេះស្រឡាញ់គ្នាថែរក្សាគ្នាសិទ្ធិចេះដឹងគុណចំពោះព្រះបិតាបិតាព្រមទាំងព្រះញាតិទាំងសងខាងស្មើស្មើគ្នាប៉ុណ្ណាគឺចាប់ពីថ្ងៃនេះបាទទី1គឺកម្រែកខាងស្វាមីទី2គឺកម្រែកខាងភរិយាហើយអ្នកទាំងពីរបាទចាប់ពីតនេះតទៅទៀតគឺមានបុត្រណាមានបុត្រដើម្បីស្នងតកូលបាទស្នងតកូលបាទជាអ្នកបន្តពូជពងវងតកូលតទៅមុខទៀតអញ្ចឹងទេលោកគ្រូអាចារ្យក៏មិនបានជាណែនាំអីច្រើនដែរប្រកូលក៏ជាអ្នកចេះដឹងបាទមានមុខរបររកទីធំដុំហើយបើអញ្ចឹងទេលោកគ្រូអាចារ្យគាត់តែផ្ដាំថាបាទតទៅមុខកូនត្រូវចេះថែរក្សាគ្នាចេះស្រឡាញ់គ្នាសូមឲ្យរកទីមានបានតិចតិចុងសុខអារម្មណ៍រមនាចាប់ពីពេលវេលានេះតទៅសូមឲ្យមានផ្ទះធំតំណឹងពោះមានបន្តក្រឡានគ្រប់មុខបាកហើយក៏សូមឲ្យអ្នកទាំងពីរបាទស្មោះត្រង់នឹងគ្នាស្រឡាញ់គ្នាមានភាពកតញ្ញូចំពោះព្រះមេដាបិតាដល់ពេលមេដាបិតាគាត់ចាស់ជរាទៅគឺយើងមិនបាច់ថែរក្សាគាត់វិញម្ដងក៏ណាបាទនឹងបាទចឹងមិនបាច់ថែរក្សាម្ដាយចាស់ឪពុកចាស់ព្រមទាំងលោកយាយលោកតាដែលគាត់ចាស់ជរាតទៅនោះគឺគាត់ពឹងនៅលើកម្លាំងយើងហើយបើចឹងទេក៏សូមជូនពរសូមឲ្យមានអាយុវែងមានកម្លាំងខ្លាំងក្លាប្រាជ្ញាជ្រះវៃកូនធ្វើកិច្ចការងារអ្វីសូមបានសម្រេចដូចសេចក្តីប្រាថ្នាទៅបាទសូម តែទៅអង្គុយតាមចាំ បាទនេះគ្រប់គ្រប់ស្រីទី គឺម្ដាយទាំង4គឺគាត់មានឆន្ទៈរស័ព្ទដើម្បីបំពេញនៅគុណសិទ្ធិឲ្យកូនទាំងពីរមានជាគូស្វាមីភរិយាគ្នាចាប់ពីពេលនេះមកនេះថ្ងៃនេះតរៀងទៅហើយទៅណាដូច្នេះគូទាំងពីរក្រាបថ្វាយបង្គំនៅលើខ្នើយបីដងទៅណាហើយលើកស្នាគុណទៅជូនមកពុកអជូនម្ដាយទាំងពីរព្រោះម្ដាយគឺមានគុណ12ទៅលើកខ្លាទៅជូនគាត់ជូនមកនេះសិន ពីចឹងគឺជូនទៅណាជូនទៅលោកឪពុកទៅណាឪពុកទាំងពីរចឹងជូនមកឪពុកនេះសិនបាទបាទហ្នឹងហើយហើយជូនទៅពុកទៅជើងបាទហើយការស្លានេះគឺមានគុណ10បាទហើយជូនទៅណាគឺជូនទៅលោកគ្រូចាទៅណាបាទចឹងផ្កាស្លាដែលទទួលបានហើយគឺសូម ចែកញាតនេះទៅជាកណា ដៃខ្ញុំមកយល់ស្មាណាប្រយាយល់ដៃឡានឡានណាកំរៃយល់ស្មា បាយចែកចាយចាំយកបានការ យកជើងពីនយោនយោអកាឡានឡានណា បាទចឹងតែក៏សូមព្រះមេត្តាបិតាទាំងអស់ព្រមទាំងវិយាតាអពុមេជួយបាច់ការឲ្យបជ័យដល់អគូស្វាមីភរិយាថ្មីទៅណាជាយន្តោបតិយាមលេសច្ចានាងនន្តិវតនោអេវੰត្វាងវិជ្ជយោហាហិជ្ជយាសច្ចយាមង្គលេ ทิตาปาลังกไสเสปตวิปากเรอภิเสกสาปปเตียนังอาเกปัตตาปมาตติสุนาคาตังสมังกลังสหัตตังสกนาสมัยหัตตายจะสยตังพระมจาริสปเตะเกนังกายกรรมังวิจากรรมังปเตะเกนังปเตะเกนัง បណៃទីតេបតៈកណាបតៈកណានិកាត្វានលពន្តតេបតៈកណេសពពុទ្ធានុព្យវេនសពធម្មានុព្យវេនសពសង្ឃានុព្យវេនបចរតនੰកម្មរ